្រើនចា៎ដល់ពេលនេះបងមានមោទនភាពចំពោះខ្លួនឯងសម្រាប់ណាដែរទាំងគ្រួសារទាំងក្នុងនាមជាបងស្រីក្នុងនាមជាកូនជាដែលទទួលបានហើយនឹងជាពលរដ្ឋដែលបំពេញកាតព្វកិច្ចជូនដល់មាតុភូមិជាតិនៅពេលនេះចំពោះខ្ញុំនៅថ្ងៃនេះខ្ញុំមានមោទនភាពដែលខ្ញុំធ្វើបានវាយកពីដៃជូនជាតិមាតុភូមិតែនោះក៏ជាកម្លាំងមួយដ៏មុតមមរបស់ខ្ញុំគឺមានម្ដាយខ្ញុំខ្ញុំគាត់ថាបើខ្ញុំមិនខំប្រឹងប្រែងគាត់ចាស់ទៅអត់មានណាអញ្ចឹងគាត់ខ្ញុំអត់មានលុយអញ្ចឹងគាត់ទេបើខ្ញុំពិការហើយម្ដាយចាស់អត់មានលុយបើហើយខ្ញុំអត់មានទៅមុខរបរជំនួយអីឬក៏ប្រាក់ខែចូលគ្រប់កម្មគាត់តែហ៊ានអីគេទេខ្ញុំពឹងតែលើសមត្ថភាពកម្លាំងពលកម្មបើខ្ញុំប្រឹងប្រែងលើវិស័យកីឡាខ្ញុំបើខ្ញុំជោគជ័យខ្ញុំមានលុយជួយគ្រួសារជួយម៉ែខ្ញុំខ្ញុំជួយខ្លួនឯងឲ្យខ្លួនឯងកុំឲ្យខ្លួនឯងបាក់ទឹកចិត្តសម្រាប់ខ្ញុំខ្ញុំមានមោទនភាពខ្លាំងតែដល់ពេលខ្ញុំជោគជ័យបន្តពីដងសប្បាយចិត្តណាស់ជោគជ័យទាំងនោះគឺបានមកពីការខំប្រឹងប្រែងជំនួយពីលោកគ្រូអ្នកគ្រូថ្នាក់ដឹកនាំជាអាដាមជាវិស្នានិងកណ្ដាប់ប្រតិភូទាំងអស់ដែលគាត់ជួយពាក់ព័ន្ធជាផ្ទះលោកគ្រូគាត់នៅតស៊ូជាមួយខ្ញុំប្រាប់ខ្ញុំថាខំទៅឯកាមានអាចជួយចាំអីទេបើឯងខំតស៊ូខ្លួនឯងហ្នឹងឯងដបងខ្ញុំបបាខ្ញុំតើតើក៏បាក់ដែរតែបើតាមថារូបអំបើចគឺអំបើចទៅមុខទៅអីក្នុងខ្លួនអីស្គងខ្ញុំអីស្នាមហោះឬស្នាមហោះខាងមុខនួនបាទចាជំងឺបួរស្នាមរបស់អាយីអាយីមិនអាចក៏ខ្ញុំងើបរត់ទៅទៀតដែរឈាមអាចានស្អន់ជាហោះរបួសអត់ថ្មីទៀតក៏មានដែរតែសពរបស់ឲ្យទៅឡងដល់ខ្ញុំជប់ហេតុដល់ថ្ងៃនេះចាំខ្ញុំចេះតែយំឲ្យដល់ខ្ញុំនិយាយយំខ្ញុំនិយាយយំនៅឃើញពេលរបស់មកខ្ញុំតស៊ូដល់ពេលទៅខ្ញុំបាក់មុំបាក់ខ្លាំងចឹងគឺចង់ក្រោយបងមានការបដិញ្ញាចិត្តយ៉ាងណាដែរចំពោះឆាកជីវិតមួយនេះទៅដល់ថ្ងៃនេះគឺចង់ក្រោយសម្រាប់ខ្ញុំបើខ្ញុំចាស់ទៅឥឡូវខ្ញុំមានកម្លាំងខ្ញុំនឹងលេងកីឡាបានលុយបានកាក់ពីខាងសម្ដេចនេះទៅជួយឧបត្ថម្ភតែដល់ពេលខ្ញុំចាស់ទៅខ្ញុំមិនដឹងមកទៀតខ្ញុំមិនដឹងថាយ៉ាងម៉េចទេគឺអីខ្ញុំធ្លាប់បានមានដៃមួយខ្ញុំបានមែនតែដូចថាអ្វីដែលចំណាយគឺខ្ញុំមានម្ដាយចាស់ហើយយើងចំណាយរបស់គ្រូសាស្ត្រគាត់គាត់ជួយគាត់អីចឹងទៅហើយយើងចំណាយហើយឥឡូវគាត់ថាឧបសគ្គដែលខ្ញុំជួបរាល់ថ្ងៃខ្ញុំខំប្រឹងប្រែងណាដើម្បីឲ្យដល់គ្រូដៅគ្រូដៅរបស់ខ្ញុំគឺខ្ញុំអត់ទាន់មានចិត្តនៅនឹងគេខ្ញុំនៅជាមួយម៉ែអញ្ចឹងខ្ញុំខំតាំងនេះខ្ញុំខំនៅថាពាក់មុនខ្ញុំអាចទីដេញទីទួលទៅគាត់ថាធ្វើចាស់នៅហើយតែម្ដងនេះខ្ញុំខំតាំងបន្តទៀតដើម្បីគាត់មានចិត្តសប្បាយនៅនឹងគេរត់មកទាន់មានចិត្តនៅហើយចាតែគឺខ្ញុំនៅឃើញអង្គាវនេះថាពេលដែលខ្ញុំចាស់ទៅព្រោះខ្ញុំអត់មានប្រកាន់ចូលតែហ៊ានឬក៏បលិប PM អីក្រុមខាងរត់អីគេទេខ្ញុំសុំសំណងឲ្យសម្បាច់ទុកជួយកូនពេលដែលកូនចាស់ទៅទៅបីចូលក្នុងប្រកាន់ណាមួយឬក៏ជួយគុំកិច្ចការមួយឲ្យជួយឲ្យជួយកូនទៅកូនពេលដែលកាន់ដើម្បីជាតិមានតែភូមិយើងខ្ញុំក៏ចង់ឲ្យជាតិជួយខ្ញុំពេលដែលខ្ញុំចាស់រត់អីលែងបានដែរសម្រាប់ខ្ញុំអរគុណច្រើន